Hello everybody. I am Justin. ខ្ញុំមានឈ្មោះ Justin. Welcome back to my YouTube channel. ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនគ្នាមួយបងប្អូនគ្នាអ្វីដែលខ្ញុំចង់បង្ហាញគឺពិសេសហ្មងមកជាមួយខ្ញុំមកនេះមកទីនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាអ្វីដែលខ្ញុំចង់បង្ហាញមកមួយខ្ញុំក៏បដូរទិសដៅដែរអូខេអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគ្នាមុននឹងខ្ញុំបង្ហាញខ្ញុំសួរបងប្អូនគ្នាសិនពីណាគេខ្លះដែលធ្លាប់ born in Cambodia born នេះមានន័យថាដែលធ្លាប់កើតនៅក្នុងប្រទេសខ្មែរដែលធំធាត់នៅក្នុងប្រទេសខ្មែរអញ្ចឹងបងប្អូនឆ្លងកាត់វ័យកុមារភាពដែលដើរក្នុងភូមិប៉ុន្តែអ្នកនៅក្រុងខ្ញុំមិនដឹងទេណាតែបើដូចខ្ញុំធំធាត់នៅលើដីដ៏សែនបូបែបមានតាំងពីដីផូដីខ្សាច់ខ្យល់បក់ល្វិចមានដើមចេកហើយដើមចេកនឹងគេយកផ្លែវាមកស្ងោរគេហៅថាចេកស្ងោរព្រោះម៉ាក់ខ្ញុំគាត់អ្នកលក់ចេកស្ងោរហ្នឹងផ្ទាល់ហ្មងគាត់ធ្វើចេកស្ងោរនឹងលក់គាត់ស្ងោរចេកនឹងលក់ខ្ញុំអត់ដឹងថាឈ្មោះចេកនឹងអីទេវាភ្លេចបាត់ហ្នឹងណាប៉ុន្តែខ្ញុំនៅចាំរសជាតិតើតែខ្ញុំមកសហរដ្ឋអាមេរិកខ្ញុំនឹកឃើញថាអូខ្ញុំចង់រំលឹកកាលពីកុមារភាពខ្ញុំអត់ដឹងថារសជាតិនៅណាឲ្យមានរសជាតិដូចចេកស្ងោរយើងនៅក្នុងស្រុកខ្មែរស្រាប់តែខ្ញុំរកបានចេកមួយគេហៅថាចេកអាហ្នឹងគឺមានរបៀបថាយើងអត់ហៅចេកទេគេមានឈ្មោះគេនៅក្នុងស្រុកអាគៀងនេះគេហៅថា plantain ហ្នឹងបងប្អូនអរគ្នាយកវាមកចាំខ្ញុំបង្ហាញអូខេចាំខ្ញុំបង្ហាញពីរបៀបធ្វើអញ្ចឹងខ្ញុំនឹងដាក់វីដេអូដែលខ្ញុំថតសម្រាប់ផុសនៅក្នុង page ខ្ញុំទេប៉ុន្តែខ្ញុំធ្វើពីរបៀបធ្វើហើយឯងអូខេខ្ញុំនឹងដាក់ទីនេះ plantain យើងកាត់វាមកក្បាលអាទុយអូខេហើយយើងវះវាអញ្ចឹងមកអូខេនេះទៅសាយហើយយើងរុំវាអញ្ចឹងមកផ្លុចអញ្ចឹងមកវា2នាទីឃើញទេមែនទេបងប្អូនអរគ្នាអញ្ចឹងខ្ញុំធ្វើវាហើយឯងអញ្ចឹងខ្ញុំមកភ្លក់ឲ្យបងប្អូនអរគ្នាមើលអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នា let unboxing អានឹងហៅថា plantain ហើយបើយើងចង់ញ៉ាំរបៀបថារបៀបចេកស្ងោររសជាតិដូចគ្នាចឹងបងប្អូនអរគ្នាយើងបែកវាចឹងមកយើងកាត់វាចឹងមកនេះកាត់ចឹងមកឃើញហុយផ្សែងដូចចេកស្ងោរយើងបងប្អូនអរគ្នាអញ្ចឹងមកភ្លក់ចេកស្ងោរទាំងអស់គ្នា it's called plantain បងប្អូនអរគ្នាខ្ញុំកាត់ហើយបងប្អូនអរគ្នាអេរសជាតិដូចចេកស្ងោរយើងនៅក្នុងស្រុកខ្មែរចឹងបងប្អូនអរគ្នាអញ្ចឹងរត់ទៅផ្សារអាកាំងទៅរក plantain ដែលវាមានរាងជាំសបោអេហ្មងអរគុណច្រើនដែលបានមើល YouTube ផងខ្ញុំ Thank you for watching if you like my YouTube subscribe to my YouTube channel I see you on the next video bye